ខ្ញុំឈ្មោះលីនខុនឈីអាន់ជីខ្ញុំចាងគូជីងាប់ហើយខ្ញុំចង់ដូរមកយូរហើយតែចៃដន្យអីប៉ះចំថ្ងៃឈប់ឯងក៏ទើបដូរមកដែរមែនទេពេលមុននៅស៊ឺທາງជួយតែទីនេះគឺស៊ូនចុងហ៊ុនអូដំបូងខ្ញុំមិនដឹងថាមានកន្លែងទំនេរចៃដន្យមានអ្នកដូរចេញមានរបស់ប្រើគ្រប់មុខគឺត្រឹមតែ 5000 តើទៅរកនៅណាបានដែរទៅបើមានភ្ញៀវគឺមិនអីទេយើងជាមេធាវីថ្មីដូច្នេះត្រូវតែពឹងគ្រូណែនាំករណីឲ្យណែតែខ្ញុំមិនមែននោះទេរយៈពេល3ឆ្នាំហើយលោកគ្រូក៏បានដូរអាជីពដែរគឺពឹងលើអ្នកណាមេធាវីហួរមានការអីបន្ទប់នាងមានកន្លែងទំនេរដែរទេខ្ញុំមានសភៅច្បាប់តែរកកន្លែងទុកមិនបានសូមដាក់នៅទីនេះសិនបានដែរទេឧបករណ៍ត្រូវដាក់ជាប់ខ្លួនរហូតមួយខែជាង 30000 ពិតជាអស្ចារ្យមែនទែនបើប្រៀបធៀបបន្ទប់នាងជាមួយនឹងបន្ទប់ខ្ញុំជារុនកដុលទទួលភ្ញៀវក្នុងបន្ទប់ប្រជុំដូចគ្នាទេគ្មានអ្នកណាធំអ្នកណាតូចទេណែអ្នកនៅបន្ទប់ជាមួយខ្ញុំគិតតែពីលេងហ្គេមតែរហូតលើខាងវ៉លលោកគ្រូទើបមានកន្លែងជួលឃើញគំរូហើយកុំត្រាប់តាមគេដាច់ខាតអញ្ចឹងហើយទើបខ្ញុំប្រាប់ដំបូងត្រូវគិតឲ្យម៉ត់ចត់អាជីពនេះមិនមែនពឹងលើរៀនពូកែតែម្យ៉ាងត្រូវមើលថាគ្រួសារគ្រប់គ្រងទេអូស្ដាប់នាងនិយាយចុះប៉ាខ្ញុំលក់ការ៉េមានធនធានមកពីណាតែប៉ានាងជាអតីតអាយកាកុំប្រាប់ខ្ញុំថាមើលស្រាលខ្ញុំឲ្យសោះណាលោកគ្រូប្រាប់ថាមើលឯងមិនធ្លុះមានសតិសម្បញ្ញៈលើសអ្នកផ្សេងខ្ញុំមិនហ៊ានមើលស្រាលឯងទេអើយអ្នកយល់ចិត្តកូនសឹងមានតែលោកគ្រូទេណែថ្ងៃនេះនិយាយត្រូវគ្នាយើងទៅចាយលុយទៅហូបកងានខ្វៃល្អជាងធំក្លិនកងានហើយទៅហូបប៊ូហ្វេវិញល្អទេវ៉ាមកពេលរហូតដល់ទៅ300នាងប៉ៅខ្ញុំមែនដែរទេអេស្លីអាហារពេលថ្ងៃទៅហូបជាមួយគ្នាព្រីថានីគេប៉ៅមិនទំនេរចាំថ្ងៃក្រោយយកលិខិតតាំងមកទេយកមកឲ្យអ្នកគ្រូលោកប៉ូលីសខ្ញុំសុំទឹកមួយកែវមកខ្ញុំចង់លេបថ្នាំទឹកឯងមែនទេចាំមេធាវីលោកម៉ាសិនបានលេបហើយកើតអីពួកយើងទទួលខុសត្រូវមិនរួចទេមេធាវីចាំងខ្ញុំមកពីការិយាល័យមេធាវីលីនសិនម៉ូចាន់ហូយីនខ្ញុំតំណាងឲ្យកូនក្តីលោកលាវជូគួងខ្ញុំចង់សួរលោកពេលដែលចេញពីកន្លែងគិតលុយលោកដឹងខ្លួនទេថាទំនិញនៅក្នុងថង់គឺមិនតាន់គិតលុយលោកមានសិទ្ធិមិននិយាយអូខេបើគ្មានបញ្ហាទេសូមសញ្ញាឈ្មោះកន្លែងនេះទៅលោកប៉ូលីសពាក្យថាចិនជាប់ចោតសរសេរខុសហើយទីនេះមានទឹកទេបើលោកលីមិនបានលេបថ្នាំឲ្យខ្យល់កវាមិនល្អទេផ្លូវដើរខាងក្រៅមានកន្លែងចុចទឹកអរគុណច្រើនហើយតែយើងគប់កំណត់ប្រពន្ធខ្ញុំមេផ្ទះសម្រាប់ទើបប្រពន្ធខ្ញុំប្រាប់ថាមិនចាំបាច់ចេញទៅហូបនៅខាងក្រៅទេធ្វើឲ្យហូបស្រួលៗនៅផ្ទះក៏បានដែរខ្ញុំក៏ប្រាប់ថាបានព្រោះមេផ្ទះសម្រាប់ទើបលូកទៅស៊ុបភើដោយខ្លួនឯងស៊ុបភើម៉ាឃីតខ្ញុំឧស្សាហ៍ទៅខ្លាំងណាស់ពេលដែលខ្ញុំទៅរលឹងខ្ញុំត្រូវតែទិញសាច់វ៉ាគីមកវិញចាស់ហេតុអីបានទិញទីនោះព្រោះវាស្រស់ហើយឆ្ងាញ់យូរប៉ុណ្ណាបានទិញម្ដងខ្ញុំនិងប្រពន្ធខ្ញុំចូលចិត្តហូបសាច់វ៉ាគីក្នុងមួយខែប្រហែលជា3ទៅ4ដងបានន័យថាលោកទៅទិញសាច់វ៉ាគីនេះនៅស៊ុបភើមួយអាទិត្យម្ដងពិតមែនហើយខ្ញុំសន្យាជាមួយប្រពន្ធខ្ញុំថាឆាប់ទៅវិញហូបបាយជាមួយគ្នាពេលខ្ញុំបានរបស់គ្រប់ហើយខ្ញុំក៏ដើរទៅ counter យកទូរស័ព្ទទៅរកប្រពន្ធខ្ញុំប្រាប់គេថាបងកំពុងទៅវិញហើយប៉ុន្តែស្មានមកដល់ថាមានសន្តិសុខដើរមករកខ្ញុំប្រាប់ថាឲ្យខ្ញុំលាថងឲ្យគេមើលចោទថាខ្ញុំយកអីវ៉ាន់ឲ្យមិនឲ្យលុយអរគុណហើយមេធាវីហ្វាន់មិនអីទេ
យ៉ាងណាក៏ដោយត្រូវតែសួរឲ្យឈ្នះផ្ដេសផ្ដាស់ពេកហើយក្រុមហ៊ុនខ្ញុំឲ្យប៊ូណឺសបុគ្គលិកមួយឆ្នាំរាប់សិបលានគ្រាន់តែថ្លៃសាច់វ៉ាគី$1000ខ្ញុំមិននឹងមិនឲ្យគេបានទៅត្រូវដែរទេ ខ្ញុំយល់ហើយឲ្យមេធាវីហ្វាន់ចាត់ការចុះតែមួយរយៈនេះលោកត្រូវអត់ទ្រាំសិនកុំហូបសាច់វ៉ាគី ហូបសាច់នេះក៏មិនឆ្ងាញ់ដែរ ចាំខ្ញុំជូនដំណើរតែប្រាប់ស៊ើហ្វឺហើយនៅ ទេហើយផ្ដេសផ្ដាស់មែនសាច់វ៉ាគី$1000សោះមិនស្មើនឹងរោមជើងខ្ញុំមួយសរសៃផង មេធីប៊ីហ្វាន់ខ្ញុំសូមរៀបរៀងសិនចាំយកមកជូន ដែលមានក្នុងដៃកូពីឲ្យសិនក៏បានដែរ ចាបានមេធីប៊ីហួរ ហើយ គិតហើយថានៅទីនេះ ខ្ញុំឃើញនាងហើយបន្ទប់ប្រជុំចិត្តនេះ វ៉ាវបន្ទប់នាងស្អាតណាស់មួយខែឡើង30000ប៉ុណ្ណឹងអាចជួលភូមិគ្រឹះជាប់ភ្នំនៅបាន មិនថ្លៃទេបន្ទប់ជាប់នេះធំជាងនេះបន្តិចឡើង40000 ដៃទូលាយដោយភ្ញៀវមិញអត់លួចរបស់ក្នុងស៊ូព័រហើយជួលមេធាវីធំស៊ូក្តី ដែលលោកគ្រូខ្ញុំព្រមទទួលព្រោះយល់មុខអ្នកគ្រូនាងនឹងហើយ លោកគ្រូនាងយកមួយករណី2សែនរឿងអីមិនទទួលត្រូវហើយម៉ាស៊ីនកូពីណែណា ដែលចេញទៅបត់ស្ដាំ អូខេ វេទៅទិញភាគហ៊ុននេះឲ្យ400,000ផងអូខេបាយ ចំណូលខែនេះជាម៉េចដែរ បងសួររបស់បងឬក៏របស់ខ្ញុំ យើងចាយលុយជាមួយគ្នាតើ អូបានខ្ញុំមិនយកទៅលេងភាគហ៊ុនចាំបងសន្សំម្ដង$1ពេលណាបានមាននឹងគេ បងរើសអូនធ្វើជាប្រពន្ធ ប្រាប់ថាគ្មានកូននៅតែមានកូនឲ្យ បែបនេះគេហៅថា surprise ជីវិតក៏ដូចជាដោះស្រាយរឿងក្តីមិនអាចស្មានមុនដឹងទេ ករណីលោកលាវខ្ញុំត្រូវតែឈ្នះ តែបងតែងតែប្រាប់កូនក្តីថាស៊ូក្តីត្រូវតែត្រៀមចិត្តចាញ់តែបើឈ្នះក៏សប្បាយចិត្ត ខ្ញុំប្រកាសមិនឈ្នះបងទេតែគេងហើយ បងទៅគេងដែរគេងជាមួយគ្នាទៅ ហើយយ៉ាខ្ញុំហត់ហើយ អត់លិតទៀតហើយមិនខ្លាចបងប្រាហេតផុននេះលេងអូនទេ សំលេងសមុកបងដូចបើរត់ភ្លើងទល់ភ្លើងអញ្ចឹងមិនខ្លាចខ្ញុំប្រាឡែននេះលេងបងទេអី ចង់ប្តឹងពីបត់អីទៅ ស្អែកចាំទទួលសម្បត្តិមេធាវីទៅ ចាំឲ្យផុតជុំនេះសិនទៅអាទិត្យចុងខែ5បានទេ អាទិត្យចុងខែ5បានតុលាការជាទីគោរពអាទិត្យចុងខែ5ខ្ញុំមានករណីផ្សេង ខ្ញុំតាមចិត្តពួកលោកអាទិត្យដើមខែ6បានទេ បានមិនបានទេតុលាការជាទីគោរព ម្នាក់បានម្នាក់ទៀតក៏មិនបានតឡាការតាមចិត្តពួកលោកពីរហើយខ្ញុំនឹងធ្វើមេទ្វីឡានមានខេច្រើនណាស់ តុលាការជាទីគោរពខែ5ខ្ញុំបានទាំងអស់លើកលែងតែថ្ងៃទី18ដល់ថ្ងៃទី30 ចុះខាងចុងចោត មេធាវីហ្វាន់កូនខ្ញុំគឺជាមនុស្សស្លូតបូតពេលឃ្លានហូបពេលងុយក៏ដេកអ្នកណាក៏ថាគេគឺជាក្មេងលើកើប៉ុន្តែគេជាក្មេងស្ដាប់បង្គាប់ណាស់ជួយរៀបរាប់រឿងរ៉ាវប្រាប់មេធាវីផងថ្ងៃនោះលោកបានទៅផឹកជាមួយនឹងកូនប្រុសពេលដល់មានអីកើតឡើងទៅ លោកគ្រូចេញទៅយូរហើយណា ចេញតែមុននេះឯង អរគុណហើយ មិនអីទេ ទឹកមុខដូចចាញ់ក្តីមិនទាន់ឡើងសាវនាការឯណា ណែលោកគ្រូត្រូវឡើងសាវនាការឲ្យខ្ញុំត្រូវទៅមើលជំនួសប៉ុន្តែពេលនេះបានលេខរៀងនៅថ្ងៃភ័ស្តុក្រោយខ្ញុំមិនដឹងថាគាត់ទំនេរឬអត់ ហេតុអីមិនរៀបលេខរៀងតាមតារាងគាត់ទៅ ខ្ញុំធ្វើតាមតារាងហើយតែគាត់ប្រាប់ត្រឹមថាថ្ងៃណាទំនេរថ្ងៃណាអត់ថ្ងៃដែលមិនប្រាប់មិនដឹងថាគាត់ទំនេរឬអត់មិនដឹងថាខាងនោះឬចំថ្ងៃតែមួយឬអត់នាងយល់ដែរទេ ជាប់គុកក៏ជាប់ទៅខ្ញុំចាស់ប៉ុណ្្នឹងទៅហើយខ្ញុំខ្លាចតែកូនប្រុសមើលថែខ្លួនឯងមិនបានទេគ្មាននរណាជួយមើលបើខ្ញុំត្រូវជាប់គុកខ្ញុំខ្លាចកូនប្រុសខ្ញុំឃ្លានស្លាប់គ្មាននរណាដឹង កូនប្រុសលោកឈឺកាចជំងឺអីដែរ
អាជីមករកខ្ញុំបន្តិច មែនហើយលោកគ្រូព្រឹកមិញទៅចាប់លេខរៀងមកបានថ្ងៃប្រហោះក្រោយ ថ្ងៃប្រហោះអញ្ចឹងឯងប្រហោះក្រោយគឺមិនទំនេរមិនបានរៀបតាមតារាងខ្ញុំទេ ខ្ញុំរៀបហើយតែលើកថ្ងៃរបស់អាយកាហឺតជាមួយនឹងវេធីវីលិនមិនបាន ជួយមិនបានទេឯងឡើងជាមួយខ្ញុំទៅ ហ៎ យកទៅអានឲ្យលំបាត់ហើយរកពេលនិយាយគ្នា ហ៎បាទ ហើយ ហើយ មិនរវល់ម្លេះហ្នឹង អើយត្រូវអរគុណលោកគ្រូ ករណីអីទៅ ករណីអីមិនសំខាន់ទេសំខាន់គឺលោកគ្រូប្រកួតជាមួយមេធាវីលិន ស្មានថាអ្នកណា មិនបានគេងឡើងពីយប់ហើយមិនបានទេត្រូវតែឃ្លាបញ្ហាឲ្យលោកគ្រូមើលម្ដងទៀតសិន ឆាខ្ញុំណាត់មិត្តគ្រូច្បាប់និយាយការងារ តាមសบายចុះមិត្ត ខែនេះមកវិញការដែរទេឲ្យទៅទទួលដែរអត់ លោកគ្រូលោកគ្រូតុលាការជាទីគោរពខ្ញុំតំណាងឲ្យកូនក្តី អូមេធាវីឈីបាទទាំងប្រាប់តែម្ដងណោះ សួស្តី មើលទៅលោកដូចជាបញ្ញាបញ្ញាល់ណាស់ ខ្ញុំទើបតែមកដល់ទេ រឿងក្តីបាតកម្មគ្មានទោសធ្ងន់ធ្ងរទេប្តឹងថាធ្វើបាបប៉ូលីសធ្វើឲ្យសង្គមចលាចលវាមិនអាចទៅរួចទេ ហេតុអីគិតអវិជ្ជមានម្ល៉េះ ករណីចុងក្រោយគេបណៃ1000គ្រប់គ្រងការប្រព្រឹត្ត1ឆ្នាំខ្ញុំនឹងមេធាវីហ្វាន់ជាអ្នកជួយ សូមទោសផង នេះ មេធាវីលិនខ្ញុំជឿលោកតែគុណសមេធាវីហ្វាន់ទើបតែបានសញ្ញាបត្រថាគេអាចទៅរួចទេខ្ញុំដូចជាមិនទុកចិត្ត គ្មានបញ្ហាទេពិតជាស៊ូបានខ្ញុំប្រជុំជាមួយមេធាវីហ្វាន់ឲ្យលោកកំព្រួយខ្ញុំពិតជាជួយបាន អូខេ អូខេទេណា អូខេបាទអូខេ អញ្ចឹងឆាប់ចូលទៅ បាទ តោះ អរុនសួស្តី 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 សួស្តី អរុនសួស្តីមេធាវីឆាយសួស្តីមេធាវីលិនតែខ្ញុំតកោឈីដែលប្រែថារៀបរយឈីបាទឈីសូមទោសមេធាវីឈីមិនអីទេមានរូបចង់និយាយជាមួយលោកបន្តិចជារូបអីទេគ្រីយករូបដែលកាត់ពីកាសែតម្សិលមិញឲ្យមកបន្តិចមក នេះមែនទេ នឹងហើយណែនិយាយតាមត្រង់ចោះមេធាវីឆាយករណីនេះខ្ញុំមិនចង់ស៊ូជាមួយលោកនោះទេណាតែថ្នាក់លើដាក់មកខ្ញុំមិនអាចជៀសបានករណីបែបនេះមេធាវីហ្វាន់គេបកកែខ្លាំងណាស់គេជួបមកច្រើនដូច្នេះបានជាខ្ញុំចង់ឲ្យវាឆាប់ចប់លោកថាត្រូវដែរទេខ្ញុំក៏គិតអញ្ចឹងដែរពិតជាល្អណាស់លោកមើលរូបនេះទៅរូបនេះគឺបានថតកូនក្តីលោកនៅកន្លែងកើតហេតុបើសិនជាចុងចោតមិនជំទាស់ក៏ឲ្យទទួលស្គាល់ការពិតទៅមានបញ្ហាអត់បើគ្មានបញ្ហាសម្រាប់ចឹងចុះជប់សិនខ្ញុំសូមពិគ្រោះជាមួយមេធាវីលិនសិន យល់ស្របមិននឹងបានទៅ មានបញ្ហាអ្វីក្នុងរូបមែនទេ រូបថតគ្មានបញ្ហាទេកូនក្តីយើងធ្វើបាតកម្មដោយភាពស្ងប់ស្ងាត់ឃើញទេថាក្រមរូបនេះសរសេរថាយ៉ាងម៉េចទៅចោទថាធ្វើបាបប៉ូលីសហើយបើយល់ស្របទទួលស្គាល់វាគឺជាការពិតបានន័យថាកូនក្តីយើងធ្វើបាបប៉ូលីសវាជាការពិតមែនហើយ រូបថតគ្មានអ្វីទេហេតុអីខាងចុងចោតមិនព្រមទទួលថាជាការពិត ដំបងត្រូវយល់ពាក្យថាទទួលស្គាល់ការពិតសិន ខាងដើមចោតនិងចុងចោតយល់ស្របដូចគ្នា ហើយមានស្អីទៀត មានស្អីទៀត រឿងដែលយល់ស្របដូចគ្នាមិនបាច់បកកាយគ្នានៅក្នុងសាវនាកាមិនបាច់ពិសោធន៍ម្ដងទៀតថារឿងដែលកើតឡើងវាពិតឬក៏អត់ ព្រោះថាយល់ស្របទាំងសងខាង ត្រូវហើយ ហើយអ្វីទៅដែលពួកគេមិនព្រមទទួល យករូបចេញមកមើលឲ្យច្បាស់ទៅ
មុននេះខ្ញុំមើលច្រើនដងហើយ ស្ដាប់ណាកិច្ចការផ្ទះរបស់នាងគឺត្រូវតែយករូបចេញមកមើលឲ្យបានច្បាស់ហើយស្អែកមកប្រាប់ខ្ញុំថានាងបានឃើញអ្វីខ្លះបើនាងមិនបានឃើញអ្វីនោះទេសូមទោសផងខ្ញុំត្រូវនិយាយថាសេបាយជាមួយនាងហើយខ្ញុំមិនទទួលកូនសិស្សល្ងីល្ងើទេ លោកគ្រូជាអសននៅខាងក្រោមរូបមែនទេ សំណាងដែលឆ្លើយទាត់ ពាក្យថាធ្វើបាបប៉ូលីសមែនទេ ម្នាក់តកោឆាយនោះនៅមិនទាន់ដឹងនៅឡើយនោះទេសំណាងណាស់ដែលគ្រូច្បាប់ទឿន ត្រកូលឆាយឯងគេត្រកូលឈីនតា ដឹងត្រឹមថាលុយចូលហប៉ៅគេហើយ លោកគ្រូបែបនេះហៅថាប្រើល្បិចថោកទាបដែរទេ គ្រប់គ្នារៀនពីតម្រាតែមួយហេតុអីអ្នកខ្លះចាញ់ក្តីអ្នកខ្លះឈ្នះក្តី ហេតុអីទេ សួរដោយមិនចាំបាច់គិតអញ្ចឹងខ្លួនទៀបក៏ចាញ់ព្រៀបគេហើយនេះនៅមិនចេះប្រើខួរទៀតតើឲ្យថាយ៉ាងម៉េចល្អទៅកើតស្អីទៀតហើយ កំពុងអន់ចិត្តនឹងសម្ដីលោកគ្រូ ខ្ញុំប្រាប់ឲ្យដឹងចោះលោកគ្រូនាងមិនដែលប្រើវិធីថោកទាបនោះទេមិញនេះគេហៅថាតស៊ូតាមតិចនិចនាងយល់ទេ លើកដំបូងដល់ខ្ញុំឡើងតុលាការខ្ញុំភ័យដល់ដេកមិនលក់ច្រើនយប់ ខ្ញុំដេកអត់លក់ច្រើនយប់ហើយ តាមពិតទៅត្រៀមខ្លួនមកយ៉ាងល្អពេលដែលឃើញមុខតុលាការក៏ភ្លេចអស់ ខ្ញុំទើបតែដឹងទេថាអង្គុយមើលលោកគ្រូស៊ូក្តីនិងស៊ូក្តីដល់ខ្លួនឯងវាខុសគ្នាច្រើនមែនទែន មិនចឹងទេកូនក្តីចាំបាច់ចំណាយលុយជុលមេធាវីធំធ្វើអីតើមែនទេ មនុស្សគិតថាមេធាវីយកថ្លៃតែវាពិបាកពិតមែនតែថាមិនត្រូវទេការងារដំបូងស៊ូជាមួយនឹងមេធាវីធំដែលមានបទពិសោធន៍តទៅនេះមិនចាំបាច់ខ្លាចអ្នកណាទៀតនោះទេ មេធាវីលើហ្នឹងអីអ្នកមិនស្គាល់ខ្លាចតែគេនឹងស្គាល់ក៏លួចសោយហើយគេបញ្ចូលចិត្តធ្វើមេធាវីឲ្យចុងចោតករណីដែលគេទទួលជាករណីក្រសួងយុតិធធម៌ឬគឺនិយាយថាការធ្វើប៉ូលីសចាប់ជនល្មើសបានតិចពេក តែមនុស្សនៅក្នុងអាជីពនេះមានគោលការណ៍ខុសៗគ្នា សម័យមុនសុភាពបរិស្ថានមិនល្អបែបនេះទេរៀនផងធ្វើការផងដល់ពេលលាឈប់ទៅប្រឡងនៅអង់គ្លេសវិញ្ញាសាច្រើនលើសលប់មានម្ដងនោះពេលដែលខ្ញុំទៅប្រឡងគឺស្លៀកខោឡើងដល់ទៅ4ជាន់ឯណោះ ហេតុអីត្រូវស្លៀក4ជាន់ លីអូមួយជាន់ខោខ្លីមួយជាន់ខោដេកមួយជាន់ហើយខាងក្រៅស្លៀកបារាំងមណ្ឌលប្រឡងគ្មានម៉ាស៊ីនកម្ដៅដល់ថ្ងៃប្រឡងចុងក្រោយទៅដល់ខ្លោងទ្វារក៏ចង់រត់គេចមែនទែនគិតថាមកហុងកុងវិញធ្វើការអីក៏បានដែរក៏ប៉ុន្តែស្មានមិនដល់ថា យ៉ាងម៉េចទៅ មានមិត្តរួមប្រឡងចិត្តល្អឃើញមុខខ្ញុំស្លេកជាងលោកឡើងតុលាការទៅទៀតគេក៏ឲ្យខ្ញុំបៀមយន្តសិនដល់ពេលចុងក្រោយ យ៉ាងម៉េចទៅ ប្រឡងឡើង4ម៉ោងមិនហត់សោះពេលគិតមើលទៅបើខ្ញុំមកធ្វើមេធាវីមិនក៏បីចំពោះមិត្តម្នាក់នោះទេ វ៉ាវមានភាពងាយស្រួលមែនតើចេញមកក៏បានផឹកកាហ្វេហូបខេ ខាងក្រៅនេះគឺមានកាហ្វេស្ទាយអង់គ្លេសផងដែរអ្នកនាងព្រីតថានេះចូលចិត្តដែលមានឯកជនភាពស្ងប់ស្ងាត់ល្អណាស់ ហើយយកឡានចូលមកយ៉ាងម៉េច ត្រូវចុះនៅមាត់ច្រកខ្ញុំភ្លេចប្រាប់ថាបន្ទប់ដែលនៅទីនោះគឺគ្មានចនាជនទេ ហ៎ បន្ទប់នេះមានពីរបន្ទប់គេងទូលាយល្អណាស់អញ្ជើញតាមសប្បាយចុះ ទៅលេងដល់ហើយអូ មិនដឹងថាហុងស៊ុយល្អឬក៏អត់ទេ ទេសភាពស្អាតគ្រប់គ្រាន់ហើយ បើអញ្ចឹងយើងជួលនៅកន្លែងនេះល្អដែរទេ ល្អណាស់ខ្ញុំចូលចិត្តទេសភាពទីនេះតូចជាងនៅស្រុកខ្ញុំឆ្ងាយណាស់សង្ស័យវាសម្រក់គីឡូហើយ ពើមណាយកចេញឲ្យឆ្ងាយទៅអើយ ខាងនោះគឺជាចនាជនប៉ាន់សានបើលោកធ្វើការនៅស៊ូនចុងហ៊ួនគឺមិនចាំបាច់ជិះឡានទេ តែទីនេះគ្មានចន្ទាយន្តជួលជញ្ជូនអីវ៉ាន់ច្បាស់ជាថ្លៃណាស់ បើស្នានៅពីណាគឺមិនទាន់មានកូនស៊ូនប៉ាន់សាននេះតម្លៃគឺពិបាករកណាស់ឡើងចន្ទាទុកថាជាការហាត់ប្រាណណា យល់ច្រឡំហើយពួកយើងមិនបានមកជួលទេគឺម្នាក់នោះទេ បន្ទប់នេះធំពិតមែនតែគ្មានចន្ទាយន្តបន្ទប់នោះតូចជាងតែមានចន្ទាយន្ត ជាសេនាងគិតយ៉ាងម៉េច ល្អទាំងពីរបន្ទប់ជួលម្នាក់មួយបន្ទប់ទេ អញ្ចេះទេខ្ញុំកំពុងរកកន្លែងថ្មីដូចគ្នាផ្ទះជួលអ្នកណាធំជួយចែកឲ្យមួយបន្ទប់ផង សុំគិតមើលសិន
គ្រាន់តែជួលតាមិនមែនឲ្យទិញហ្សូននេះល្អណាស់ជីសែលក៏នៅហ្សូននេះដែរ ខ្ញុំក៏នៅស៊ីហ៊ុន ត្រូវហើយគេឈប់នៅជាអស់ហើយគេអាចធ្វើខេកបានហេតុអីមិនធ្វើ កំងផាញ់ឲ្យផង កំងដែរល្អជាងផាញពីដុំអរគុណ ឈប់នៅជេអស់ហើយឯង លាចាញ់អាទិត្យមុន ចង្ហាងសុំតើណាជីសែល ខ្ញុំកំពុងតែរកការងារ អីជីសែលចង់ធ្វើមេធាវីដែររៀនគ្រូច្បាប់បាន1ឆ្នាំហើយតែ នៅសាលាមួយឆ្នាំទៀត ដូចជាមេធាវីត្រូវទៅរៀនជាមួយគ្រូថ្មី ខ្ញុំចង់ដឹងថាលោកគ្រូនាងទទួលកូនសិស្សដែរទេ ហេតុអីត្រូវតែជាគ្រូខ្ញុំលោកគ្រូអាហួរមិនបានទេឯង លោកគ្រូខ្ញុំមិនចូលចិត្តកូនសិស្សស្រីខ្ញុំពិសេសបន្តិចគាត់ថាមនុស្សស្រីស៊ូករណីប្រមត្តនមិនសូវខ្លាំង មិនចង់ដោភ្លាមទេតែចិត្តវានាំទៅ តើបចង់ឲ្យនាងជួយសួរលោកគ្រូតាមពិតខ្ញុំក៏ឲ្យអ្នកគ្រូខ្ញុំជួយសួរមេធាវីហ្វាន់ដែរតែមើលទៅវាបាត់បានជ្រុលពេក គិតមើលឲ្យច្បាស់ធ្វើកូនសិស្សរៀនការងារមេធាវីគ្មានប្រាក់ខែទេ មែនហើយដូចខ្ញុំនេះហើយមីគីមួយចាន40សឹងតែគ្មានលុយហោម ខ្ញុំមិនខ្លាចធ្វើមិនរួចទេខ្លាចតែគ្រូនៅជាមួយគ្មានចិត្តបង្រៀន គ្រូខ្ញុំប្រកែកបង្រៀនកូនសិស្សណា យ៉ាងម៉េចដែរចុះចែកគ្នារឿងអី រឿងជីសែលរកការងារ អហបើអញ្ចឹងឆ្លងទៅខាងនោះទៅល្អទេ ឆ្លងទៅធ្វើអី ឆាប់ទៅ ទៅណា ខ្ញុំគិតរួចហើយយកបន្ទប់ធំនឹងហើយ អូយអត់ទាន់បានញ៉ាំនំផង យ៉ាងម៉េចហ្នឹងមិនបានទៅសាប់ភ័យនៅឆៃណាថោនទេ ម៉ាំងមកដល់ផ្ទះភ្លាមកូនក៏ទេមក អញ្ចឹងម៉ាក់សម្រាប់សិនទៅល្អជាង ប៉ែនប្រាប់ថាម៉ាំងធូរស្រាលច្រើនហើយអេមិនទៅធ្វើការទេហ៎ ខ្ញុំលាឈប់ហើយកំពុងតែរកការងារថ្មី រៀនការងារមិនទាន់ចប់ផងមុនទៅហុងកុងម៉ាក់ប្រាប់ហើយថាឲ្យគិតឲ្យល្អ ហុងកុងល្អតែក្រុមហ៊ុនមានបញ្ហា ហើយមិត្តភ័ក្តិជួយរកការងារឲ្យបានអន់ ពឹងខ្លួនឯងល្អបំផុត ទៅហុងកុងយូរហើយស៊ាំហើយនៅ អូខេហើយតែអាទិត្យមុនឡើងឡានខុសទៅដល់កៅលូន ត្រែម៉ាក់យូមានរថភ្លើងឆ្លងកាត់មកខ្សែមែនទេ ទៅណាមកណាម្ដងត្រូវចាំឡើងយូរធ្វើឲ្យម៉ាំងលែងចង់ទៅណាសំលេងស្អីកូន បន្ទប់ខាងលើកំពុងតបតែងអេម៉ាក់ចាំមកផ្លែតណាម៉ាក់មើលចុះខ្ញុំតែងមកដាំបាយតាមម៉ាក់ប្រាប់ហើយមានបាយហូបរាល់យប់ក្រោយហើយអាទិត្យមុនមានពិធីបុណ្យម៉ាក់ទៅទិញអីមកខ្លះ ទិញតានិយាយពីទិញអីវ៉ាន់ឆ្នាំមុនជនជាតិចិនមកទិញខុនដូមានអាគារមួយនោះសុទ្ធតែជនជាតិចិន ស្រុកក្រៅតម្លៃខុនដូថោកជាងនៅហុងកុងឥឡូវនេះថ្លៃដល់កំពូល កូននិយាយត្រូវ នៅហុងកុងណាម៉ាក់ត្រឹមអាផាតមិនមួយបន្ទប់ជួលមួយខែ 13000 អ្នកមីងកូនក៏ប្រាប់ អេណាម៉ាក់យ៉ាងម៉េចហ្នឹងព្រឹកមិញអានពីឲ្យការលោកលាវយកលេសថាភ្លេចគិតលុយមើលទៅខ្សោយណាស់អេបើបងមកញ៉ាំអាហារពេលព្រឹកនៅទីនេះរាល់ថ្ងៃបងអាចភ្លេចគិតលុយទេវាច្បាស់ពេកហើយ ទោះជាច្បាស់ក៏ជួយករណីនេះមិនបានដែរការពិតនោះគឺជួនកាលគេចង់ធ្វើអ្វីក៏ពួកជាមិនអាចបកស្រាយបាន គេមិនបានទៅទិញសាច់បាគេនៅស៊ុបភើនេះជាលើកដំបូងនោះទេពេលគិតលុយគេមិនឆ្ងល់ទេថាមិនក៏ថោកម្លេះ បើគ្រប់គ្នាចេះឆ្ងល់ក៏មិនចាំបាច់ជួលមេធាវីដែរអូនជាគ្រូច្បាប់របស់បងទូនាទីគឺជួយបងមិនមែនបញ្ជាបងទេតើយល់ទេយល់ទេ ពេលដែលចុងចោតកាន់ថងកណ្ដាត់ចេញទៅតើលោកធ្វើយ៉ាងម៉េច ខ្ញុំដើរទៅប្រាប់គេឲ្យបើកថង់ឲ្យខ្ញុំមើល ហើយយ៉ាងម៉េចទៀត ខ្ញុំឃើញក្នុងថង់មានសាច់ដែលមិនទាន់គិតលុយ មិនក៏ដឹងថាមិនទាន់គិតលុយ វិក័យប័ត្ររបស់ Supermarket គ្មានឈ្មោះសាច់គោនោះទេ តឡាការជាទីគោរពខ្ញុំអស់សំណួរហើយ មុននេះលោកបានប្រាប់ថាឲ្យចុងចោតបើកថង់ឲ្យលោកមើលគេធ្វើរូបភាពបែបណា អត់មានទេគេក៏បើកថង់ឲ្យខ្ញុំមើលភ្លាម រូបភាពព្រមសហការមែនទេ មែន
លោកដឹងពីណាថាតំណែងគឺមិនទាន់គិតលុយ នៅពេលដែលសន្តិសុខដើរមករកខ្ញុំប្រាប់ឲ្យខ្ញុំបើកថង់ឲ្យគេមើល ហើយលោកធ្វើយ៉ាងម៉េច អត់ទេខ្ញុំគ្រាន់តែប្រាប់ថាសុំទោសខ្ញុំភ្លេចគិតលុយខ្ញុំប្រាប់គេថាឲ្យពេលនេះក៏បានតែគេថាមិនបាន លោកទិញអីវ៉ាន់នៅស៊ុបភើនេះរហូតមែនទេ ខ្ញុំទិញមក2ឆ្នាំហើយទៅទិញសឹងតែរាល់អាទិត្យក៏ថាបានដែរ ទិញម្ដងអស់ប៉ុន្មានប្រាប់ទូទ្រុសក៏បានដែរ ជាង1000ទេដឹងហ៎ លោកទិញសាច់វ៉ាគីរាល់លើកឯង បាទ ធ្លាប់ភ្លេចគិតលុយដែរទេ មិនដែរទេ រូបកាមេរ៉ាបានឃើញច្បាស់ថាលោកនិយាយទូរស័ព្ទផងឲ្យលុយផងលោកតែរកអ្នកណាគេអាចប្រាប់ពួកយើងបានទេ ខ្ញុំនិយាយជាមួយនឹងប្រពន្ធខ្ញុំប្រាប់គេថាកំពុងតែទៅវិញហើយត្រៀមរបស់នៅក្នុងផ្ទះចាំឲ្យហើយទៅ ពេលលោកទិញអីវ៉ាន់លោកមានទម្លាប់បែបណាប្រើថង់ផ្លាស្ទិករបស់ស៊ុបភើឬមួយក៏ថង់កណាត់ខ្លួនឯង ខ្ញុំចូលចិត្តប្រើថង់កណាត់ ខែនោះលោកមានថង់កណាត់ប៉ុន្មានដែរ មួយគត់ ហើយលោកចាំបានទេនៅពេលដែលលោកហុចថង់កណាត់ឲ្យទៅបុគ្គលិកគិតលុយឲ្យទាំងសាច់ទៅដែរទេប្រាប់ពួកយើងមក ខ្ញុំចាំមិនបានទេពេលនោះវារញ៉េរញ៉ៃខ្លាំងណាស់ណាត្រូវនិយាយទូរស័ព្ទណាត្រូវគិតលុយហើយមានកាបូបឯកសារទៀតហើយមានថង់កណាត់មួយគត់និងទិញវ៉ាញ់2ដបទៀតពេលនោះរញ៉េរញ៉ៃខ្លាំងណាស់ខ្ញុំពិតជាចាំមិនបាននោះទេ លលាវចាំបានទេថាថ្ងៃនោះលោកទិញសាច់វ៉ាគីមុនឬក៏ទិញរបស់ផ្សេងមុន ប្រហែលជាសាច់វ៉ាគីមុនរួចហើយបានទៅទិញរបស់ផ្សេងទៀត ហើយលោកទិញទាំងអស់ប្រមាណមុខ ប្រហែលជា2-3មុខដឹងហ៎ 2-3មុខរួមទាំងសាច់វ៉ាគីមែនទេ បាទ បានន័យថាទិញមិនច្រើនលោកយល់ស្របទេ យល់ស្រប លលាវខ្ញុំសូមបញ្ជាក់លោកចាំបានថាទិញសាច់មិនបានគិតលុយហើយលោកក៏មានចេតនាមិនឲ្យគិតលោកយល់ស្របទេ ខ្ញុំមិនយល់ស្របទេ ចំណែកការនិយាយទូរស័ព្ទលោកគ្រាន់តែបំលែងចំណាប់អារម្មណ៍បុគ្គលិកតែប៉ុណ្ណោះដើម្បីកុំឲ្យគេចាប់ភ្លឹកថាលោកមានតំណែងមិនទាន់គិតលុយលោកយល់ស្របទេ ខ្ញុំមិនយល់ស្របដាច់ខាត ចុងចោតគឺជាភ្ញៀវប្រចាំរបស់ស៊ុបភើនេះមិនមែនជាលើកដំបូងដែលទិញសាច់វ៉ាគីក្នុងតម្លៃថ្លៃពីមុនគេមិនដែលភ្លេចគិតលុយទេណាមួយពេលដែលកើតហេតុគេកំពុងតែនិយាយទូរស័ព្ទទៀតបានជាភ្លេចខ្លួនមិនបានសង្កេតមើលថាក្នុងថង់គឺមានសាច់តំណែងដែលមិនទាន់ជោគចេញ សូមទោសផង ហើយពេលខ្លះក៏រវល់ពេកដល់ថ្នាក់ភ្លេចវាមិនចំណាយទេដោយដែលយើងបានដឹងច្បាស់ហើយថាពេលចូលសវនាការត្រូវតែបិទទូរស័ព្ទទិញអីវ៉ាន់ត្រូវតែទូទាត់លុយប៉ុន្តែចាំមិនបានគឺចាំមិនបាន ខ្ញុំចាំបានមានសរសេរអក្សរធំៗថាមានខ្នើយកាត់បន្ថយសំមុខ មិនសមមិញប្រាប់បងថាចង់នាំទៅកាត់ចំោះចោល ចង់ដូរប្តីថ្មីផងដែរ គួរឲ្យស្រឡាញ់ណាស់ ហើយមើលចោះ ទិញត្រៀមទុកឲ្យកូន ស្អាតទេ ប្រកាសណាស់ ចង់មានកូនហើយហ៎ នេះ អរគុណបាយបាយ អរគុណហើយ អូនស្រឡាញ់អានេះ បើចង់ចុះអានេះចោះ ល្អណាស់ យកដល់ផ្ទាំងតែម្ដង យកច្រើនពេកហើយដឹង ទិញបានហើយ អូពិតមែនទេ នេះរង្វាន់ដែលបងឈ្នះរឿងក្តីលោកលាវតែបើបងនៅកេងសមុខទៀតខ្ញុំនឹងដូរប្តីថ្មីហើយណា អូហើយមានអ្វីត្រូវទិញទៀត សាក់ទីទៅមើលថាមិញនេះខ្ញុំជួបអ្នកណា ណែណាកូនក្តីអូនឬក៏សង្សារចាអូន មិនមែនរបស់ខ្ញុំតែជារបស់បង គិតថាដូរវាំងនូនងូតទឹកម្ដងល្អទេ មិនចង់ដឹងពិតមែននេះ យ៉ាងម៉េចនឹងឯណាមានច្រើនណាស់ អូច្រើនណាស់មែនទេ ណោយហ៎ ខ្នើយមែនទេ មិនរួមកូនសិស្សស្រីនិស្សិតស្រីចាំរួមបងតែពីរ ប្តីអូនមិនមែនព្រានារីហើយក៏មិនមែន Playboy ដែរ បងមានអូនម្នាក់គឺគ្រប់គ្រាន់ហើយណាសំណប់ចិត្ត អូប៉ិតអី សួស្តីខ្ញុំមកពី អេឆាប់សិនជាងឆាប់សិនសំតើផងជាងចូលមកសិនមកខាងលើចាស់រហូត
តកកធ្លាក់រហូត អ្នកនាងជាម្ចាស់បន្ទប់នេះមែន មិនមែនទេយកលេខម្ចាស់បន្ទប់ទេ កុំអល់សូមឡើងទៅមើលខាងលើសិនបានទេ ខ្ញុំទៅដែរ ជាងបានលើកក្រោយនឹងមានបញ្ហាទៀតខ្ញុំទៅតឹងលោកបានមែនទេ បានតើក្រុងឆ្អឹងអាគារនេះគ្មានបញ្ហាទេគ្រាន់តែអាគារចាស់បន្តិច នៅសក់ notebook ខ្ញុំរលត់ខ្លួនឯងមិនដឹងថាពាក់ព័ន្ធឬក៏អត់លោកមើលបន្តិចមើលមើលចាហាស្រាប់ហើយភ្លើងក៏ឡើងឆេះដែរ ចាំមកផ្លែតរួចរាល់ហើយសាកបើក notebook មើល ចា បាន notebook នៅមានបញ្ហានៅផ្សារទំនើបខាងក្រៅមានហាងកុំព្យូទ័រមួយជាងនឹងមកជួសជុលដល់ផ្ទះ អរគុណហើយមុននេះធ្វើតាម operator មិនដឹងថាភ្ជាប់ទូរស័ព្ទទៅណាបានលើកក្រោយមានបញ្ហាទៀតត្រូវតែរកលោកយ៉ាងម៉េច អ្នកនាងគ្រាន់តែទៅលេខដដែលមើលរួមការងារគេនឹងទទួល ហាងធំណាស់មែនទេ ណានាយកដ្ឋានសំណង់គិតថាធំទេ សុំទោសផងមុននេះខ្ញុំស្មានថាលោកជា ខ្ញុំទេដែលត្រូវសុំទោសនោះធម្មតាធ្វើការខ្ញុំបានស្លៀកពាក់បែបនេះទេចែកដល់អីអាគារនៅស៊ីអ៊ីងនោះគឺធ្វើឲ្យទៅយកទឹកបែកបានជាខ្ញុំចូលខ្លួន ផ្លាកតម្លៃមិនតាន់កាត់ចោលទេ នេះ អរគុណច្រើន អរគុណហើយជាងសុំទោសវិស្វករ បាយ បាយ បាយម៉ាម៉ា បាយថ្ងៃនេះរឹងទេ អត់ទេ មកទទួលអ្នកណាដែរក្មេងៗទៅវិញអស់ហើយ សួស្តីអ្នកគ្រូធំចាំបានទេថាអ្នកណាជាអាម៉ាន់ស៊ឺម៉ាន់ ម្នាក់នេះអាម៉ាន់មែនទេ ក្រោយពេលដែលចង់ចោលធ្វើបាបលោកយ៉ាងម៉េច ខ្ញុំបុកជញ្ជាំងហើយក៏ដួលទៅលើដី ក្រោយមកលោកមានអារម្មណ៍យ៉ាងម៉េច ក្រោយមកខ្ញុំឈឺត្រចៀកយ៉ាងខ្លាំងខ្ញុំគិតថាច្បាស់ជាបែកกระดาษត្រចៀក មុនចង់ចោលធ្វើបាបលោកមាននិយាយអីជាមួយគាត់ឬអត់ អើយអ្នកស្នាក់នៅទីនោះអ្នកណាគេក៏ខ្លាចដែរ សាលាការជាទីគោរពខ្ញុំអស់សំណួរហើយ លោកប្រាប់ថាគ្រប់គ្នាខ្លាចចង់ចោតតែខ្លាចអីទៅ អើយទោះជាគេមិននិយាយតែមុខគេដូចជាចង់ស៊ីសាច់មនុស្សយ៉ាងអញ្ចឹង នៅថ្ងៃកើតហើយលោកប្រាប់ថាដូចជាប្រក់ក្រដីធ្វើការម៉ោង 7 ព្រឹកពេលលោកឃើញចង់ចោតនឹងកូនប្រុសចាញ់ពីចណ្ដាលជនហើយគេបានអញ្ជើញរកលោកទៀតមែនទេ អត់ទេ គេមិនបានអញ្ជើញដាក់លោកហើយចូលលោកបានអញ្ជើញដាក់គេដែរទេ អត់ទេ គិតឲ្យច្បាស់សិនទៅ មិនបាននិយាយទេ លោកបានអញ្ជើញដាក់កូនប្រុសចង់ចោតថាអាមិនគ្រប់ទឹកអាលេលើតើពិតមែនទេ ណែខ្ញុំប្រាប់ហើយថាមិនបាននិយាយទេខ្ញុំចាំមិនបាន មិនបានអញ្ជើញឬចាំមិនបាន មិនបាននិយាយ រឿងក្តីឃាតកម្មកាលពី30ឆ្នាំមុនមានក្មេងស្លាប់6នាក់ក្មេងរងរបួសជាង40នាក់ទាំងអស់គឺជាក្មេងសាលាមន្ត្រីទៅជាមួយការនោះជនល្មើសគឺសម្រុកចូលសាលាមន្ត្រីដោយចូលកាំបិតកាប់ទៅលើស៊ឺស៊ឺម៉ាសំណាងឲ្យដល់ពុករបស់គេដែលជាចុងចោតកំពុងតែធ្វើការនៅម្ដុំនោះគេរត់ចូលមកសាលាមន្ត្រីហើយក៏បាន3កូនប្រុសគេចេញទៅទោះបីជាអាចជួយជីវិតគេបានតែចាប់ពីនោះមក
អាម៉ាន់ក៏ខ្លាចទៅជាក្មេងមិនគ្រប់ IQ ឈប់ត្រឹម 4-5 ឆ្នាំដោយសារតែមូលហេតុនេះគេក៏ត្រូវអ្នកផ្សេងសើចច្មោះថាមិនគ្រប់ទឹកអាឡេលើសុំសួរបន្តិចថាមានឪពុកម្ដាយណាឬអ្នកផ្សេងហៅកូនខ្លួនឯងបែបនេះហើយមិនឈឺចាប់ មេធាវីវ៉ាន់មេធាវីលីនឈប់សិនណែលោកមេធាវីវ៉ាន់មេធាវីលីនខ្ញុំអរគុណលោកខ្លាំងណាស់ ណែក្រោកឡើងធ្វើចឹងអី ធ្វើចឹងអីណែអរគុណឆាប់អរគុណលោកមេធាវីទៅកូន បានហើយមិនចាំបាច់ទេតែលោកត្រូវបំពេញប្រជោគ240ម៉ោងលោកត្រូវហត់នឿយបន្តិចហើយណា កុំឆេឆាវអ្នកណាចង់និយាយអីឲ្យគេនិយាយចុះ ថ្ងៃណាមួយកម្មនឹងតាមផ្ដំទាកុំគិតថាមិនអាចជាប់គុកហើយមិនអាចសងជំងឺចិត្តចាំតែមើលទៅ ទៅ ធួអូស្ត្រាលីញូហ្សេឡង់12ថ្ងៃ $18000 ណែប៉ុណ្ណឹងថោកហើយ ថោកអីនៅពេលនេះរដូវរងាល្មម ពិតមែនណា អាកាសធាតុមិនសំខាន់តែបើតដើរលេងកុំធ្វើដំណើរលើស8ម៉ោងអី សូហ្វាល់ផ្ទះលោកកៅផងឯងធ្វើការច្រើនជ្រុលពេកតិចហ្នឹងអីអង្គុយផឹកតែសិនទៅដល់គ្នាផឹកចុះអរគុណបានហើយនាំគ្នាសម្រាំងហូបនំសិនទៅអរគុណ អរគុណ ខ្ញុំមានរឿងចង់ប្រាប់ម្សិលមិញខ្ញុំជាមួយមិត្តស្រីហូបបាយរួចហើយក៏ដើរបត់ទៅពីច្រកមានហាងបង្អែមចង់ទៅប្រហែលអ្នកក៏បានខ្ញុំឲ្យទៅ$10ពិតមែនណានៅកន្លែងណាទៅច្រកដែលលក់មីសួរនិងបបរអ៊ំជូឆៅនោះអី ពេលថ្ងៃមុនខ្ញុំក៏ទៅដែរ ឆ្ងាញ់មែនដែរទេ មិនបានថប់ទេចៃដន្យអីហាងបង្អែមនោះគេទេមកប្តឹងហាងបោកអ៊ុតជាប់គ្នានោះជ្រាបទឹកឲ្យខ្ញុំទៅពិនិត្យមើល ហើយ ណែមុននេះអ្នកលក់ផ្ទះនៅតាភូតែខ្ញុំទៅមើលអគារក៏ល្អដែរត្រូវទៅមើលថាការចរចាស្រួលដែរទេនៅជិតស្ថានីយ៍រថភ្លើងអគ្គិសនីតា ក៏ល្អដែរតែត្រូវមើលថាចរាចរណ៍ស្រួលដែរ ឥឡូវនាយកដ្ឋានសំណង់ស្អីមែនទេហើយប្រហែលជាពាក់ព័ន្ធនឹងបំពង់បង្ហូរទឹកអញ្ចឹងសូមអាសយដ្ឋានផងថាការសូមលាកដៃបន្តិច បាទអើយមិនមែនជាលើកទី1ទេមេជាងខ្ញុំប្តឹងទៅច្រើនឆ្នាំហើយស្អុយយ៉ាងនេះឲ្យខ្ញុំលក់ដូរយ៉ាងមិនកើតអត់ត្រូវឲ្យមេជាងចេញមកមើលត្រង់នេះបន្តិចទៅ ប៉ុណ្ណេះជញ្ជាំងជន់លើអាសាមានកំទេចស៊ីម៉ង់ធ្លាក់មកណាស់ខ្ញុំប្តឹងទៅច្រើនដងហើយគ្មាននរណាមកអើពើគ្មាននរណាតាំងចិត្តមកពិនិត្យដូចជាលោកមេជាងនោះទេ ខ្ញុំទៅដូរមក zone នេះទេត្រង់នេះគឺជា zone ចាស់បញ្ហាច្រើនបន្តិចហើយខ្ញុំនឹងបញ្ញាប់ធ្វើឲ្យ មេជាងម្នាក់នេះពិតជាល្អមែនទែនមកហូបផ្លែឈើសិនទៅយកទៅបាច់ទេខ្ញុំចង់ប្រាប់ថាបំពង់បង្ហូរទឹកស្រួលធ្វើទេតែម្ចាស់ត្រូវព្រមជួសជុលឬមួយក៏អត់ មេជាងលោកជួយប្រាប់ម្ចាស់អគារឲ្យខ្ញុំផងទៅព្រោះបើលោកនិយាយវាស្រួលជាង គ្មានបញ្ហាទេលោកប្រាប់ឲ្យម្ចាស់អគារទៅលេខនេះខ្ញុំនឹងបកស្រាយប្រាប់ពួកគាត់ បាទមេជាងជាមនុស្សល្អពិតមែន អាចអើកទេកូនយើងមិនដែលមកទៀងពេលទេ ថ្ងៃស្ដាប់បងនិយាយចោះថ្ងៃនេះជាខួបកំណត់ខ្ញុំដែលជាម្ដាយរបស់គេសុខចិត្តមិនទៅរៀនហើយព្រមមកហូបបាយជាមួយខ្ញុំណា ដឹងហើយថាកូនអូនកតញ្ញូប្រាប់គេផងទៅឆាប់រៀបការយកកូនឲ្យបីទៅ ហើយគិតថាខ្ញុំមិនចង់បីហេប្រាប់ឲ្យដឹងចោះខ្ញុំមើលដឹងថាឈីមិត្តស្រីគេនឹងចង់រៀបការមែនតែនហើយ បងក៏មើលដឹងដែរ លោកពងអ្នកមេរីករាយថ្ងៃកំណើត មកហូបបាយបានហើយចាំបាច់ទិញមកធ្វើអីទៅ មិនមកដាច់ទៅទេដូចខ្ញុំនោះទេ កូនឯងនេះ ថ្ងៃនេះខួបកំណើតអ្នកមីងគាត់ព្រមមិនទៅរៀនធម្មតាចេញពីធ្វើការទៅហូបបាយជាមួយគ្នាពិបាកសាញ់ពិបាក ស្អីគេប្រាប់ឲ្យតាថាឆ្នាំនេះខ្ញុំរវល់ណា កូនរវល់តែរៀនយកសញ្ញាបត្រស្អីគេនឹកមិនទាន់ចប់ទេហ៎ ប្រឡងយកសញ្ញាបត្របណ្ឌិតរៀនច្បាប់មានប្រយោជន៍ណាស់ម៉ាក់មេក៏ដឹងដែរថាខ្ញុំរៀនត្រូវហើយមកថ្ងៃអានសភើដល់យប់ជ្រៅផឹកឡើងក៏ទៅធ្វើការ ត្រូវហើយកូនស្រីយាយប៉ែតទិញផ្ទះថ្មីចង់រើចាំងមកខាងចេញចង់ឲ្យកូនទៅមើលបន្តិចតើបានអត់ កុំរើអីម៉ាក់គឺវាខុសច្បាប់ ហើយកូនទំនេរថ្ងៃណាទៅមើលឲ្យគេបន្តិចទៅ មែនហើយថ្ងៃអាទិត្យបានទេ ថ្ងៃអាទិត្យក៏បានដែរគឺមិនបាច់បញ្ញាប់ទៅដើរលេងរួចសិនហើយចាំទៅមើលក៏បាន ថ្ងៃអាទិត្យយើងមានអ្វីទៅ បងទៅមើលអគារក៏បានខ្ញុំទៅដើរលេងម្នាក់ឯង ត្រាស់វាភ្លេចថ្ងៃអាទិត្យបានទេម៉ាក់ទិញសម្បត្តិមើល concert ហើយ មិនក៏ប្រាប់ថាមិនទំនេរ ពិបាកមើលចិត្តកូនប្រុសណាស់ ត្រូវហើយ មកពីខ្ញុំល្ងងទៅត្រូវគាត់បាំងធ្លាប់សន្យាថាមិនប្រាប់លោកពូអ្នកមីងផងទៅ មែនហើយ មែនហើយ សន្យាអីទៅ សន្យាអីមិនបាញ់និយាយទេ
ខ្ញុំចង់ឲ្យបងនិយាយ អានអញ្ចឹងនិយាយ និ ទៅ យាយទៅខ្ញុំនឹងប្រឹងប្រែងធ្វើការ ស្អីទៀត ហើយស្អីទៀត នឹងប្រឡងយកសញ្ញាបត្រច្បាប់ឲ្យបាន ហើយស្អីទៀត មែន មែន ហើយ និ និ យា យា យ យ ទៅ ទៅ រួចហើយបានរៀបគម្រោងរៀបការ ធូរចិត្តធូរចិត្តតែង 埋頭全力向前，迎照着挑戰。有你做我的一張靠椅，人人尋求同伴感染，原來憑藉溫暖，再困倦也能支撐每天。法庭裏和你作爭堅，面臨着何事形勢要不偏，價值與路線理論與實踐，在每段過程裏亦好好發展。我和你如樹幹攀枝，面臨着何事尋覓也不